ស្នេហ៍ជនជាតិទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងតារាម៉ូដែលស្រីល្បីឈ្មោះមួយរូបរបស់អាមេរិក គឺ Kendall Jenner ត្រូវបានក្រុមហ៊ុនសម្លៀកបំពាក់ម៉ាកល្បីមួយរបស់អ៊ីតាលីគឺម៉ាកលីវជូប៉ណ្ដឹងពីបទរំលោភកិច្ចសន្យាផ្នែកថតម៉ូដែលហើយបើតាមពាក្យបណ្ដឹងបានឲ្យដឹងថាតារាម៉ូដែលស្រីរូបនេះត្រូវបានក្រុមហ៊ុនម៉ាកល្បីខាងលើប៉ណ្ដឹងទាមទារសំណងការខូចខាតចំនួន 1.8 លានដុល្លារអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី 4 ខែសីហាឆ្នាំ 2021 តារាម៉ូដែលស្រីល្បីឈ្មោះបោះសម្លេងរបស់អាមេរិក Kendall Jenner ត្រូវបានក្រុមហ៊ុនសម្លៀកបំពាក់ល្បីមួយនៅអាមេរិកគឺម៉ាកលីវជូប៉ណ្ដឹងពីបទរំលោភកិច្ចសន្យាផ្នែកថតម៉ូដែលបើតាមពាក្យបណ្ដឹងតារាស្រីរូបនេះត្រូវបានក្រុមហ៊ុនម៉ាកល្បីខាងលើទាមទារសំណងការខូចខាតចំនួន 1.8 លានដុល្លារអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី 4 ខែសីហាឆ្នាំ 2021ពាក្យបណ្ដឹងនេះត្រូវបានក្រុមហ៊ុនម៉ាកលីវជូដាក់ទៅកាន់តុលាការអាមេរិកក្នុងតំបន់ Manhattan នៅថ្ងៃច័ន្ទសប្តាហ៍នេះដោយបានអះអាងថា Jenner បានអរំលោភកិច្ចសន្យាជាមួយខ្លួនព្រោះនៅក្នុងការប្រងព្រៀងគ្នាតារារូបនេះត្រូវថតរូបឲ្យក្រុមហ៊ុនចំនួន2ដងប៉ុន្តែនាងថតបានតែ1លើកប៉ុណ្ណោះដោយមិនបានថតលើកទី2ទេខណៈពេលវេលាថតលើកទី2គឺត្រូវបានផុតកំណត់តាំងពីខែមីនាឆ្នាំ2020មកម្លេះប៉ុន្តែត្រូវបានពន្យារពេលដោយសារតែជំងឺរាតត្បាត COVID-19 បើតាមពាក្យបណ្ដឹងគឺក្រុមហ៊ុនម៉ាកលីវជូទាមទារសំណងការខូចខាតចំនួន 1.8 លានដុល្លារអាមេរិកក្រុមហ៊ុនដដែលក៏បានអះអាងផងដែរថាខ្លួនបានបង់ប្រាក់ទៅឲ្យតារាម៉ូដែលស្រីរូបនេះនៅទឹកប្រាក់ចំនួន 1.35 លានដុល្លារអាមេរិកសម្រាប់ថ្លៃថតលើកទី1កាលពីឆ្នាំ2019ហើយលើកទី2ក្រុមហ៊ុនបានពន្យារពេលឲ្យនាងម្ដងហើយម្ដងទៀតប៉ុន្តែតារាស្រីរូបនេះមិនមានការឆ្លើយតបឬទទួលខុសត្រូវនោះទេយ៉ាងណាមិញជុំវិញបញ្ហានេះរយតើមិនអាចតាក់ទងទៅកាន់តារាម៉ូដែលវ័យ25ឆ្នាំដែលជាប់ឈ្មោះជាតារាម៉ូដែលម្នាក់រោគប្រាក់បានច្រើនបំផុតនៅលើពិភពលោក Jenner បាននៅឡើយទេ